នៅវិទ្យាល័យមួយមានមិត្តភ័ក្តិ3នាក់ស្និទ្ធស្នាលខ្លាំងណាស់គឺសាវីវ៉ាន់និងលឹម3នាក់នេះទៅណាមកណាមិនដែលខ្វះគ្នាទេលោកគ្រូហេតុអ្វីពេលឡានជន់ហ្វ្រាំងខ្ញុំតែងតែទៅមុខសាវីកាលណាយើងនៅខាងក្នុងឡានដែលកំពុងធ្វើចលនាខ្លួនរបស់យើងក៏ធ្វើចលនាទៅតាមឡានដែរនោះហៅថានិចលភាពរាងកាយអ្នកចង់បន្តចលនាទោះឡានឈប់ក៏ដោយអូដូចខ្ញុំរៀនហើយម៉ាក់ហើយទៅងូតទឹកខ្ញុំនៅតែចង់ដេកបន្តអញ្ចឹងមែនហើយនោះជានិចលភាពនៃមនុស្សខ្ជិលលោកគ្រូហេតុអ្វីកូកាតិចដាក់ក្រៅបានមួយសន្ទុះមិនសូវតិចទៀតព្រោះកម្ដៅពីខាងក្រៅផ្ទេចូលកំប៉ុងវាហៅថាការផ្ទេកម្ដៅអញ្ចឹងហើយបានជាពេលខ្ញុំអង្គុយក្បែរសិស្សស្រីស្អាតស្អាតបេះដូងខ្ញុំក្ដៅនៅនោះមិនមែនរូបវិទ្យាទេនោះជាគីមីសាស្ត្រពេលរសៀលពួកគេឡើងភ្នំវ៉ាន់ហត់ខ្លាំងហើយដួអង្គុយលោកគ្រូហេតុអ្វីឡើងភ្នំពិបាកជាងចុះនំពេលឡើងភ្នំអ្នកត្រូវប្រើធម្មពលប្រឆាំងទំនាញផែនដីតែពេលចុះភ្នំទំនាញជួយអ្នកវិញអូដូចលុយខ្ញុំអញ្ចឹងពេលរពិបាកតែពេលចាយវាទៅលឿនណាលោកគ្រូហេតុអ្វីស្វាមិនធ្លាក់ហើយហេតុអ្វីវាមិនធ្លាក់ចុះទីព្រោះវាចេះរកតុលភាពដែរតែបើលីមឡើងវិញដឹងតែលឺពងហើយមែនផែនដីតាក់ទាញគាត់ខ្លាំងពេក គ្រប់គ្នាសើចរហូតដល់លោកគ្រូរិទ្ធនិយាយថាថ្ងៃនេះគ្រូមិនដឹងថាបង្រៀនរូបវិទ្យាឬកំពុងមើលក្រុមកំប្លែងទេចាប់ពីថ្ងៃនោះមកលោកគ្រូដាក់រហស្សនាមឲ្យខ្លួនថាក្រុមកំពូលឆ្ងល់។